អ្នកនិពន្ធដែលពូកែនិយាយគេនឹងមានគំនិតជាច្រើនក្នុងការសរសេរសៀវភៅហើយគេនឹងសរសេរសៀវភៅបានហើយគេអាចនិយាយផ្សព្វផ្សាយលក់សៀវភៅរបស់គេបានយ៉ាងច្រើនភ្លុកទឹកភ្លុកដីដូច្នេះគេជោគជ័យនៅក្នុងអាជីពរបស់ខ្លួនអ្នកការទូតដែលពូកែនិយាយគេនឹងប៉ិនប្រសប់ក្នុងការនិយាយចរចាឬពូកែទំនាក់ទំនងដូច្នេះគេនឹងក្លាយទៅជាអ្នកការទូតដ៏ជោគជ័យនៅក្នុងការងាររបស់គេអ្នកបណ្ដុះបណ្ដាលដែលពូកែនិយាយគេអាចនិយាយស្រូបទាញនិងតេទាញទឹកចិត្តមនុស្សឲ្យចូលរួមនិងគ្រប់គ្រងការបណ្ដុះបណ្ដាលរបស់គេដូច្នេះគេគឺជាអ្នកបណ្ដុះបណ្ដាលម្នាក់ដ៏ជោគជ័យក្នុងអាជីពឪពុកម្ដាយដែលពូកែនិយាយគេនឹងមានភាពប៉ុនប្រសពក្នុងការទូលមានព្រានប្រដៅអប់រំណែនាំកូនចៅរបស់ខ្លួនឲ្យដើរផ្លូវត្រូវនិងក្លាយទៅជាមនុស្សល្អមនុស្សមានប្រយោជន៍មនុស្សមានសមត្ថភាពឬមនុស្សដែលចម្រើនសង្គមដូច្នេះគេគឺជាឪពុកម្ដាយដ៏ជោគជ័យក្នុងគ្រួសារបុរសនារីណាដែលពូកែនិយាយតែងតែអាចស្វែងរកគូស្រករបានល្អប្រពៃគេនឹងមានគ្រួសារដ៏ល្អគេទទួលបានសុភមង្គលដូច្នេះគេជាបុគ្គលដ៏ជោគជ័យសរុបសេចក្តីមកបុគ្គលដែលពូកែនិយាយគឺជាបុគ្គលដែលអាចទទួលបានជោគជ័យពីព្រោះការពូកែនិយាយអាចអូសទាញស្រូបទាញឬបណ្ដាលឲ្យអ្នកដទៃស្រឡាញ់ចូលចិត្តគោរពជឿជាក់ធ្វើតាមដើរតាមជ្រើសរើសនិងគាំទ្រដូច្នេះគឺជាបុគ្គលដែលងាយនឹងកសាងភាពជោគជ័យមកឲ្យជីវិតរបស់គេជាអ្នកដែលពូកែនិយាយអ្វីដែលអ្នកត្រូវសិក្សារៀនសូត្រដើម្បីទូលមានបានចំណេះដឹងនិងក្លាយទៅជាអ្នកពូកែនិយាយចំណេះដឹងគឺជាគ្រឿងផ្សំដ៏សំខាន់បំផុតក្នុងការផលិតពាក្យសម្ដីមនុស្សមិនអាចជាអ្នកពូកែនិយាយដោយគ្មានចំណេះដឹងនោះទេមនុស្សដែលមានចំណេះដឹងនឹងក្លាយទៅជាអ្នកដែលពូកែនិយាយដើម្បីទទួលបានចំណេះដឹងយើងត្រូវតែខិតខំប្រឹងប្រែងរៀនសូត្រតើចំណេះដឹងអ្វីខ្លះដែលអ្នកគួររៀនក្នុងសម័យកាលនេះចំណេះដឹងដែលអ្នកគួររៀនសូត្រដើម្បីក្លាយទៅជាអ្នកពូកែនិយាយរួមមានចំណេះដឹងខាងធរឬខាងសាសនាចំណេះដឹងទូទៅជុំវិញសកលលោកចំណេះដឹងខាងសេដ្ឋកិច្ចនិងនយោបាយជាតិនិងសកលលោកចំណេះដឹងភូមិវិទ្យាផែនដីវិទ្យានិងវិទ្យាសាស្ត្រចំណេះដឹងប្រវត្តិសាស្ត្រនិងប្រវត្តិរូបបុគ្គលល្បីចំណេះដឹងមនុស្សសាស្ត្រសង្គមសាស្ត្រនិងចិត្តសាស្ត្រចំណេះដឹង
វិធីសាស្ត្រជោគជ័យនិងបំណិនជីវិតចំណេះដឹងលុយកាក់ជំនួញនិងការដឹកនាំប្រភពនៃចំណេះដឹងទាំងអស់នោះអ្នកអាចសិក្សាស្រាវជ្រាវតាមរយៈអានសៀវភៅឲ្យបានច្រើនអានទស្សនាវដ្តីឲ្យបានច្រើនអានកាសែតឲ្យបានច្រើនអានព័ត៌មានមានអេឡិចត្រូនិកអានឯកសារផ្សេងផ្សេងស្រាវជ្រាវអានតាមប្រព័ន្ធអ៊ីនធឺណិតទស្សនាខ្សែភាពយន្តចុះសិក្សាស្រាវជ្រាវឲ្យដល់មូលដ្ឋានចូលរួមវគ្គបណ្ដុះបណ្ដាលឬសិក្ខាសាលាស្ដាប់វិទ្យុស្ដាប់វាគ្មិនផ្សេងផ្សេងចំណេះដឹងនឹងរត់មករកជំនាដែលសង្វាតស្វែងរកវាតែប៉ុណ្ណោះរបៀបវឹកហាត់ដើម្បីខ្លាយទៅជាអ្នកដែលពូកែនិយាយអ្នកដែលពូកែនិយាយគឺជាអ្នកដែលអាចនិយាយបានច្រើនតែអ្នកដែលនិយាយច្រើនមិនប្រកាសថាជាអ្នកពូកែនិយាយនោះទេអ្នកដែលអាចចាត់ទុកថាជាអ្នកដែលពូកែនិយាយគឺជាអ្នកនិយាយបានច្រើនផងនិងនិយាយបានត្រឹមត្រូវផងតើធ្វើដូចម្តេចដើម្បីខ្លាយទៅជាអ្នកនិយាយច្រើននិងនិយាយត្រូវសម្ដីគឺជាផលិតផលនៃគំនិតឬចំណេះដឹងកាលណាយើងមានចំណេះដឹងឬគំនិតច្រើននោះយើងនឹងនិយាយបានច្រើននិងនិយាយបានត្រូវមនុស្សម្នាក់ឈ្មោះកគេនិយាយអំពីផ្ទះរបស់ខ្លួនបានច្រើននិងត្រឹមត្រូវតែគេមិនអាចនិយាយអំពីផ្ទះរបស់ឈ្មោះខបានច្រើននិងត្រឹមត្រូវនោះទេមនុស្សយើងគឺមិនអាចនិយាយអំពីអ្វីដែលខ្លួនមិនចេះមិនដឹងឬមិនយល់បានច្រើននិងបានត្រឹមត្រូវនោះទេគេចេះនិយាយឬអាចនិយាយបានច្រើននិងត្រឹមត្រូវចំពោះតែអ្វីដែលខ្លួនមានការចេះដឹងឬយល់ដឹងតែប៉ុណ្ណោះដូច្នេះដើម្បីឲ្យយើងអាចក្លាយទៅជាអ្នកដែលពូកែនិយាយយើងត្រូវតែរៀនសូត្រវឹកហាត់ដើម្បីបង្កើតចំណេះដឹងឬគំនិតក្នុងខួរក្បាលឲ្យបានច្រើនកាលណាយើងមានចំណេះដឹងច្រើនយើងនឹងក្លាយទៅជាអ្នកដែលពូកែនិយាយខាងក្រោមនេះគឺជាវិធីសាស្ត្ររៀនសូត្រនិងវឹកហាត់ដើម្បីឲ្យយើងក្លាយទៅជាអ្នកដែលពូកែនិយាយចូលអនុវត្តតាមដូចតទៅនេះ1កំណត់ប្រធានបទច្បាស់លាស់រួចហើយរៀននិយាយអ្នកត្រូវស្វែងរកប្រធានបទណាមួយឲ្យបានច្បាស់លាស់ជាក់លាក់មកដាក់នៅក្នុងគំនិតរបស់អ្នកវាគ្រាន់តែជាប្រធានបទដែលអាចចូលចិត្តតែវាគឺជាប្រធានបទមួយតូចតូចងាយងាយដែលកំពុងតែកើតមានក្នុងសង្គមជាក់ស្ដែងដែលធ្វើឲ្យអ្នកអាចរកនឹកនិយាយបានស្រួលនិងបានច្រើនឧទាហរណ៍ដូចជាប្រធានបទគ្រោះថ្នាក់ចរាចរណ៍នារីស្លៀកខ្លីយុវជន
យុវវ័យនិងសម្ភារៈនិយមការបោះឆ្នោតជ្រើសរើសអ្នកដឹកនាំវិស័យកីឡាមានការរីកចម្រើនបរិស្ថាននៅពេលដែលអ្នកជ្រើសរើសបានប្រធានបទណាមួយច្បាស់លាស់ហើយអ្នកត្រូវតាំងចិត្តថានិយាយអំពីវាឲ្យគ្រប់ជ្រុងជ្រោយកុំឡើយបោះបង់ប្រធានបទចោលដោយគ្រាន់តែនិយាយច្បោលច្បោលឲ្យសោះ2កសាងក្រងនៃប្រធានបទដែលត្រឹមត្រូវនិយាយការកសាងក្រងនៃប្រធានបទដែលអ្នកត្រូវរៀននិយាយគឺជាការគិតទុកត្រួសត្រាសនៅកន្លងផ្លូវដែលអ្នកត្រូវនិយាយត្រូវសួរខ្លួនឯងថាប្រធានបទទាំងមូលនោះអាចបែងចែកជាប៉ុន្មានចំណុចមកនិយាយក្នុងប្រធានបទនេះវាគឺជាធាតុសំខាន់ដែលចូលរួមក្នុងការធ្វើឲ្យយើងមានប្រធានបទអ្នកកាន់តែមានន័យការកសាងក្រងការនេះយើងអាចសរសេរគោលគោលក៏បានឬកត់ត្រាក្នុងដួងចិត្តក៏បានកាលណាមើលក្រងឆ្អឹងនៃការនិយាយច្បាស់លាស់ហើយអ្នកមើលឃើញចំណុចចាប់ផ្ដើមនិងចំណុចដែលត្រូវបញ្ចប់ហើយ3ចាប់ផ្ដើមនិយាយនៅក្នុងចិត្តដំបូងអ្នកត្រូវវឹកហាត់និយាយក្នុងចិត្តសិននៅប្រធានបទដែលបានជ្រើសរើសគឺនិយាយតាមក្រងការដែលអ្នកបានកំណត់នោះឯងការនិយាយក្នុងចិត្តធ្វើឲ្យអ្នកមានភាពក្លាហានជាងនិយាយចេញក្រៅអ្នកនឹងមានគំនិតនិយាយច្រើនពីព្រោះអ្នកហ៊ាននិយាយនៅអ្វីដែលអ្នកនឹកឃើញអ្នកមិនមានការអៀនខ្មាស់ប្រសិនបើអ្នកនិយាយខុសអ្នកអាចកែលម្អពាក្យពេចន៍របស់អ្នកបានច្រើនលើកច្រើនសារនៅពេលដែលអ្នកមិនពេញចិត្តអ្នកអាចពិចារណាថាអ្នកនិយាយខុសឬត្រូវហើយអ្នកអាចកែប្រែវាបានតាមតែអំពើចិត្តការវឹកហាត់និយាយក្នុងចិត្តនេះអាចធ្វើបាននៅគ្រប់ទីកន្លែងគ្រប់ពេលវេលាពីព្រោះគ្មាននរណាដឹងឬឮនៅអ្វីដែលអ្នកនិយាយនោះទេសូម្បីតែពេលងូតទឹកឬនៅក្នុងបង្គន់ឬធ្វើដំណើរឬមុនពេលគេងឬមុនពេលដេកភ្លាមៗឬក៏អ្នកអាចវឹកហាត់ការនិយាយបានភ្លាមៗដែរប្រសិនបើអ្នកចង់ក្លាយទៅជាអ្នកដែលពូកែនិយាយឆាប់ៗនោះអ្នកត្រូវតែវឹកហាត់ការនិយាយនៅក្នុងចិត្តជាប្រចាំកុំបារម្ភថាអ្នកនិយាយខុសកាលណាអ្នកវឹកហាត់និយាយកាន់តែច្រើនសមត្ថភាពរបស់អ្នកនឹងកើនឡើងកាន់តែច្រើនកាន់តែលឿនកាន់តែឆាប់ការនិយាយនៅក្នុងចិត្តគឺជាការផលិតដ៏ល្អប្រសើរព្រោះអ្វីដែលអ្នកនិយាយថ្វីត្បិតតែអ្នកដតីមិនឮតែអនុសម្បញ្ញៈរបស់អ្នកឮ
ហើយរក្សាពាក្យសម្ដីនិងគំនិតក្នុងខួរក្បាលបន្ទាប់មកអ្នកនឹងអាចនិយាយចេញមកក្រៅបានអ្វីដែលអ្នកនិយាយនៅក្នុងចិត្តបានអ្នកនឹងអាចនិយាយចេញក្រៅបានដែរ4វឹកហាត់និយាយម្នាក់ឯងវឹកហាត់និយាយម្នាក់ឯងគឺជាការនិយាយចេញក្រៅឲ្យខ្លាំងឲ្យឮនិងឲ្យច្បាស់នៅកន្លែងណាដែលគ្មានសំឡេងរំខានដោយកំណត់ប្រធានបទច្បាស់លាស់ពេលវេលាច្បាស់លាស់និងរយៈពេលច្បាស់លាស់និងត្រូវនិយាយឲ្យចប់ចុងចប់ដើមនិយាយដោយខ្លួនឯងនិងស្ដាប់ដោយខ្លួនឯងដោយឧបមាថាអ្នកកំពុងនិយាយទៅកាន់មនុស្សជាច្រើនពួកគេកំពុងតែបើកត្រចៀករងចាំស្ដាប់និងដកដង្ហើមដាក់ចិត្តចាំស្ដាប់ហើយអ្នកពូកែឈរយ៉ាងសង្ហាបញ្ចេញវោហារទៅកាន់ពួកគេអ្នកដែលពូកែនិយាយភាគច្រើនតែងធ្វើបែបនេះវាជាការវឹកហាត់ដែលនាំឲ្យអ្នកមានអារម្មណ៍នឹងណោនិងមានការផ្ដោតមកលើប្រធានបទបានល្អក្តោបក្របបួចប្រធានបទបានតឹងណែនល្អជាពិសេសគឺធ្វើឲ្យអ្នកកាន់តែមានភាពអង់អាចក្លាហាននិងជឿជាក់លើសមត្ថភាពខ្លួនកាន់តែច្រើនឡើងនិងមានការអភិវឌ្ឍច្រើនប្រសើរជាលំដាប់នៅក្នុងអំឡុងពេលនេះដែរប្រសិនបើអាចអ្នកគួរឈរនិយាយឬអង្គុយនិយាយនៅមុខកញ្ចក់សម្លឹងមើលកាយវិការខ្លួនឯងឬថតរូបភាពរស់ឬថតជាសម្លេងយកមកចាក់មើលកាយវិការឬស្ដាប់ពាក្យពេចន៍ខ្លួនឯង5ចាប់ផ្ដើមនិយាយទៅកាន់មនុស្សដែលនៅជុំវិញអ្នកគ្មាននរណាម្នាក់អាចនិយាយបានល្អឥតខ្ចោះនោះទេហើយអ្នកក៏មិនចាំបាច់រងចាំរហូតដល់អ្នកនិយាយបានល្អឥតខ្ចោះទើបចាប់ផ្ដើមអនុវត្តការនិយាយនោះដែរអ្នកត្រូវចាប់ផ្ដើមនិយាយចេញមកព្រោះថាមានតែការចាប់ផ្ដើមនិយាយទេទើបនាំឲ្យអ្នកចេះនិយាយមានការរីកចម្រើននិងស្ទាត់ជំនាញក្នុងការនិយាយអ្នកគួរតែចាប់ផ្ដើមនិយាយទៅកាន់មនុស្សជុំវិញអ្នកឲ្យបានច្រើនទោះជាពួកគេរអ៊ូរទាំនិយាយច្រើនក៏ដោយព្រោះអ្នកកំពុងតែមានភាពខុសប្លែកពីមុនហើយប៉ុន្តែអ្នកមិនត្រូវនិយាយអ្វីដែលមិនបានការនោះទេអ្នកត្រូវនិយាយអ្វីដែលពួកគេចាប់អារម្មណ៍ឬនិយាយអ្វីដែលមានប្រយោជន៍ចំពោះពួកគេមនុស្សដែលនៅជុំវិញខ្លួនអ្នកគឺជាគ្រូដែលជួយវឹកហាត់អ្នកនិងជួយកែលម្អការនិយាយរបស់អ្នកផងហើយពួកគេក៏ជាទស្សនិកជនដែលចាំស្ដាប់អ្នកនិយាយផងដែរកាលបើអ្នកនិយាយទៅកាន់ពួកគេកាន់តែច្រើនពួកគេនឹងជួយកែលម្អអ្នកកាន់តែច្រើនឬជួយវិនិច្ឆ័យវិតម្លៃការនិយាយរបស់អ្នកកាន់តែច្រើនផងដែរ6ចូលធ្វើជាអ្នកដែលចង់ដឹងរឿងគេមនុស្សភាគច្រើនពោលថាការចេះដឹងរឿងគេច្រើនពេកជាមនុស្សមិនល្អសូមកុំយក
តាមយោបល់នេះឲ្យសោះការចង់ដឹងរឿងគេជារឿងល្អប្រសិនបើអ្នកមានបំណងប្រាថ្នាចង់ដឹងរឿងអ្វីមួយអ្នកត្រូវតាមដានសាកសួរប្រសិនបើអ្នកចង់ដឹងពិតប្រាកដតែការចង់ដឹងរឿងគេគឺជារឿងល្អខ្លាំងណាស់សម្រាប់អ្នកដែលមានក្តីប្រាថ្នាចង់សិក្សាអំពីមេរៀនសង្គមនិងមេរៀនជីវិតដែលអ្នកមានសេចក្តីប្រាថ្នាចង់ក្លាយទៅជាមនុស្សពូកែនិយាយល្បីល្បាញនៅលើលោកនេះគឺសុទ្ធតែជាអ្នកដែលដឹងរឿងគេច្រើនពួកគេគឺជាមនុស្សដែលចូលចិត្តឆ្វេងយល់និងសង្វាតសិក្សាស្រាវជ្រាវរឿងរ៉ាវរបស់អ្នកដទៃមនុស្សម្នាក់ម្នាក់គឺមានរឿងរ៉ាវល្អអាក្រក់ខុសត្រូវខ្លាំងខ្សោយពោពេញទៅដោយភាពអំនួតអួតអាងឬក៏គ្មាននៅក្នុងខ្លួនប្រសិនបើយើងដឹងរឿងគេកាន់តែច្រើននោះយើងនឹងមានការចេះដឹងកាន់តែច្រើនព្រោះថាមនុស្សម្នាក់ប្រៀបដូចជាសៀវភៅ100ក្បាលពួកគេមានរឿងរ៉ាវស្មុគស្មាញជំពាក់ជំពិនគ្រប់ជំពូកក្នុងជីវិតរបស់ពួកគេអ្នកគួរឆ្វេងយល់អំពីពួកគេឲ្យកាន់តែច្រើនតាមរយៈការនិយាយទៅកាន់គេសួរនាំជជែកពិភាក្សាឬធ្វើតាមវិធីណាក៏បានឲ្យតែអ្នកអាចសិក្សាឆ្វេងយល់ពីពួកគេបានសូមកុំប្រកាន់គ្រាន់តែរាប់អានមនុស្សតែត្រូវរៀនអានមនុស្សរាប់អានមនុស្សមិនសូវមានប្រយោជន៍ទេរៀនអានមនុស្សទើបមានប្រយោជន៍ចម្រើនចំណេះដឹងគំនិតប្រាជ្ញានិងទទួលបានមេរៀនជីវិតហើយជួយអភិវឌ្ឍដល់ការនិយាយរបស់អ្នកកាន់តែប្រសើរឡើងអ្នកដែលមិនចង់ដឹងរឿងគេគឺជាមនុស្សដែលល្ងង់ជាងគេបំផុតក្នុងលោក7សូមធ្វើការពិសោធន៍ជាប្រចាំអ្នកគួរតែរៀនពិពណ៌នាជាប្រចាំនៅអ្វីដែលអ្នកបានជួបគឺជួបមនុស្សពិពណ៌នាអំពីមនុស្សជួបសត្វពិពណ៌នាអំពីសត្វជួបរុក្ខជាតិពិពណ៌នាអំពីរុក្ខជាតិជួបព្រឹត្តិការណ៍ពិពណ៌នាអំពីព្រឹត្តិការណ៍ការពិពណ៌នានាំឲ្យអ្នកអាចពង្រីកនូវផ្នត់គំនិតប្រាជ្ញានិងការយល់ដឹងកាន់តែទូលំទូលាយព្រមទាំងជួយបំពន់វោហាររបស់អ្នកឲ្យកាន់តែធំធាត់ជាលំដាប់មាត់របស់អ្នកមិនមែនបង្កើតមកសម្រាប់តែហូបអាហារនោះទេគឺសម្រាប់និយាយពង្រីកប្រាជ្ញាផងដែរសូមកុំទុកមាត់នៅស្ងៀមឈឹងសូមស្ដាប់ចាប់ផ្ដើមនិយាយចេញមកខាងនេះគឺជាដើមត្នោតចូលពណ៌នាដើមត្នោតខាងនោះគឺជាកសិករចូលពិពណ៌នាអំពីកសិករឯណាគឺជាព្រៃឈើចូលពិពណ៌នាអំពីព្រៃឈើ
កាលណាអ្នកពិពណ៌នាកាន់តែច្រើននោះមាត់របស់អ្នកកាន់តែថ្នឹកអណ្តាតរបស់អ្នកកាន់តែទន់ហើយខួរក្បាលរបស់អ្នកកាន់តែធំប៉ុន្តែអ្នកមិនត្រូវពិពណ៌នាផ្ដេសផ្ដាសរាយមាយនោះទេ